យេមកដល់ផ្ទះបងប្អូនអូយបងប្អូនថ្ងៃនេះស៊ីខឿនអបងប្អូនយើងបានមើលបានឃើញយេថ្ងៃនេះឡើងនិយាយមិនដែរហើយស៊ីខឿនចែកលេងមកបងប្អូនយើងបានលឺបានស្ដាប់យេនិយាយថាមិនដែរ បាទថ្ងៃនេះយកដូងផ្នែក4មកជូនអ្នកមេអញ្ចឹងបងប្អូនណាឲ្យស្គាល់អ្នកមេនេះអ្នកមេហៅលោកថាអ្នកមេមេបានមានរិទ្ធមានអំណាចបានអាចដោះស្រាយការងារមហានគរបានណាហើយ ម៉ែសកតទេម៉ែ ពាក្យថាម៉ែគឺមានកម្មម៉ែគឺកញ្ជះផងកូនអញ្ចឹងម៉ែគឺផ្លិតជេរតម៉ែដល់អញ្ចឹងមេមានណាហ៊ានជេរមេមេអំណាចហើយមេនេះណា76ហើយតែអង្គុយមកកន្លែងក៏អាចជួយឆ្អល់ផ្លូវជាត្រីវិស័យឲ្យកូនចៅទាំងអស់គ្នាណាសាមគ្គីគ្នាហើយធ្វើតាមអ្នកមេទៅណាមេតខ្មេះណាបាទមេតខ្មេះអាចជួយដោះនៅអឋានសិលខ្មៅដែលគេធ្វើចងប្រាសាទយើងហ្នឹងសូមឲ្យលបើកទាំងអស់ហើយធ្វើកុំឲ្យហួសម៉ោង12ហ្នឹងហើយជ្រោចលើប្រមេតាធរណីណាហើយសូមឧទ្ទិស អុជធូប36សៃអុជធូប36សៃដោតផ្ទាល់នឹងប្រមេតាធរណីណាហើយដីហ្នឹងឲ្យធំណាដីដីហ្នឹងឲ្យមានកន្លែងទីធ្លាបានទឹកខ្មេះពីទឹកថ្នោតទឹកខ្មេះធ្វើពីទឹកថ្នោតល្អណាស់ព្រោះដើមថ្នោតគឺដើមទេពណាបកាយណាហ្នឹងហើយធ្វើតាមអ្នកមេទៅដើម្បីជួយរំដោះព្រោះយើងមុននឹងឈ្នះសត្រូវតើតរំដោះនៅអាឋានគេដែលចងហ្នឹងណាកាលណាស្រាយបានទៅយើងមានរិទ្ធមានអំណាចមកវិញហើយហើយគេចងរាប់ពាន់ឆ្នាំហើយហ្នឹងដោយសារអ្នកមេដោះសាហាវហ្មងណាមកលបើកត្រឹមអ្នកមេហ្នឹងហ្មងណាស្ដាយត្រង់ព្រះផុសនៅឯបវលអត់ព្រមយកលោកមកដាក់បើយកលោកមកដាក់ហើយដាក់ពណ៌ចាតោងវ័នពណ៌អត់តោងដើមចាទៀតល្អមែនល្អមែនតែនបក្រាបមុនខ្មៅបក្រាបមុនខ្មៅទាំងអស់ហ្មងព្រះអង្គផុសព្រះអង្គផុសដែលលោកគង់នៅក្រៅមលុបពោមាសណាហ្នឹងហើយព្រះអង្គផុសយកមកដាក់នៅក្នុងប្រាសាទអង្គរតូចតំណាងឲ្យពោមាសព្រោះតែថ្ងៃរះមកមាសពេលល្ងាចថ្ងៃរៀបអស់ស្តង់គុតឡើងពណ៌មាសហ្នឹងហើយប្រាថ្នារបស់លោកណាឲ្យធ្វើតាមអ្នកមេទៅមិនខុសទេហើយកសាងព្រះវិស្ណុជិះលើគ្រុឌលើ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 គ្រុឌហ្នឹងហ៎លើគ្រុឌហើយបាញ់សំដៅទៅខាងលិចឈៀងខាងជើងហ្នឹងណាហ្នឹងហើយខាងលិចឈៀងខាងជើងហ្នឹងហើយរាល់វិធីបងប្អូនត្រូវបែរមុខទៅខាងលិចខាងជើងដើម្បីធ្វើស្រាយណាហ្នឹងហើយដើម្បីរឹតអំណាចដាក់ឲ្យចំគោដៅផ្ទាំងស៊ីបហ្នឹងហើយហើយមួយទៀតគ្រឹះអសស្រៈអនេះត្រូវយកមកវិញណាត្រូវបោះពុំឡើងវិញកុំឲ្យបាត់ឲ្យក្មេងៗរៀនស្គាល់ពីស្រៈអស្រៈអហ្នឹងគឺជាគ្រឹះជាស្ដេចអឋានកាលណាយើងបាត់គ្រឹះយើងអត់រឹងមាំទេយើងវាធ្វើឲ្យប្រទេសជាតិយើងខ្សោយណាអញ្ចឹងស្រៈអត្រូវមានវិញទោះបីមិនយកមកប្រើក៏ត្រូវតែមានគ្រឹះដែរហើយដូចកាមេឥឡូវបងប្អូនចាប់ផ្ដើមលោកគ្រូបានធ្វើយ័ន្តច្រើនណាបាញ់តាម Facebook ស្រឡាញ់មួយណាយកមួយហ្នឹងទៅ copy ហើយដាក់នៅមុខផ្ទះទាំងអស់គ្នាដើម្បីការពារក្នុងផ្ទះក៏បានដែរប៉ុន្តែមុខផ្ទះត្រូវតែមានដាច់ខាតខ្លោមទ្វារចាដាក់ណាក៏ដោយឲ្យតែពាក្យថាមុខផ្ទះមុខផ្ទះធ្វើដូចយ័ន្ត8ទិសយ័ន្ត8ទិសចាហើយមកខាងក្នុងផ្ទះយើងដាក់មួយទៀតគឺជាគំនូទៅជាគំនូដើម្បីឲ្យមានរិទ្ធមានអំណាចដូចយើងដាក់នាគដាក់ត្រីអីចឹងណាហ្នឹងហើយសេះអីហ្នឹងណាហ្នឹងហើយដូចគ្នាអូល្អណាស់ល្អណាស់ល្អណាស់មេហ្នឹងគឺខ្លាំងមែនតើមេហ្នឹងគឺខ្លាំងហ្មងតំណាងអំណាចក្អមហ្នឹងគឺសញ្ញាថាបង្កើតសក់ដែលមកចេះមកកណាត់ទី1ហ្នឹងគឺជាតងសក់ហ្នឹងសញ្ញាឲ្យដឹងថាតែចិញ្ចឹមក្នុងចិញ្ចឹមកូនចិញ្ចក់ដោយរសជាតិការចិញ្ចឹមបីបាច់ហ្នឹងគឺចិញ្ចឹមតាមតងសុក ហ្នឹងហើយចំណែកទី2នោះកលៈទី2ហ្នឹងគឺកាពះពវៀតំណាងថាកើតមកហើយចិញ្ចឹមអូតំណាងហ្នឹងថាចេះមិនចង់និយាយពីមនុស្សចឹងគឺលោកជាអ្នកបង្កើតមិនឲ្យមេរុជើងមនោះ មេរុណាហៅថាព្រះមេរុណាមេរុ ឯង ព្រះមេដែលភ្នំព្រះសុមេហ្នឹងឯង ភ្នំព្រះសិមេ ហើយនឹងនៅកដាលកលៈសក់ហ្នឹងគឺចក្រវាលហើយនឹងនេះអឺព្រះអាទិត្យ ព្រះអាទិត្យកដាកលៈកដាហ្នឹងគឺព្រះអាទិត្យលោកលោករះមកណាដូចដូចថាអឺភ្នំប្រុសភ្នំស្រីណាដល់ពេលលោករះចំកដាមកគឺតំណាងឲ្យព្រះអាទិទេពណា ព្រះអាទិទេព ហ្នឹង គេថាហ្នឹងគេថាបានន័យថាយើងជាម្ចាស់ យើងជាម្ចាស់ ចាមេរុមេរុហ្នឹងគឺ មេរុហ្នឹងគឺជាម្ចាស់ លោកបង្កើតលោកចិញ្ចឹមទាំងក្នុងផ្ទៃលោកចិញ្ចឹមទាំងពេលដែលកើតមក អូបើកើតមកមិនចំមិនរស់ទេណោះ លោកឲ្យយើងរស់សប្ងៃបកបកើតដំបងបងអស់ហ្នឹងគឺនគរគុកធ្លុកនេះឯង នគរគោកធ្លោកមេរុ ស្ដេចទី1របស់យើងហ្នឹងគឺគឺដែលពនាងអឺនាគទេពី នាគទេពី ចានាគទេពីហ្នឹងណែលោកទី1តែមិនមែននៅក្នុងសតវត្សទេ មិនមែនក្នុងសតវត្សទេ ព្រះឯនេះស្ដេចទី1នៃនៃសតវត្សគឺព្រះសុរិយវរ្ម័នទី1 អវរ្ម័នទី1 នៅយើងហៅថាកែលដាន់ កែលដាញ់ ឆឹះ ឆឹ ឆឹះ ឆឹះ ចាឆដាក់ស្អើនសតនឃាត អឆឹះ ឆឹះ ឆឹះកែលដាញ់ឆឹះ នឹងករស្អែ កែលដាញ់ឆឹះ ចាដា កែល ញ់ ដាញ់ឆឹះ ដល់ស្អាញោបតក់ ដាញ់ ដាញ់ឆឹះ ឆឹះឲ្យច្បាស់អញ្ចឹង ព្រះអង្គដងកើហ្នឹងក៏ព្រះអង្គកែលដាញ់ឆឹះ កែលដាញ់ឆឹះហើយយើងហៅ ដំណពូជពងហ្នឹងឯង ដំណពូជពងយើងមកដល់សពថ្ងៃហ្នឹងគឺចេញមកពីព្រះបិតាកែលដាញ់ឆឹះជាមួយនឹងព្រះមេតា សោមា សោមា អត់មានហ៊ុនទៀនអត់មាន ហ៊ុនទៀនហ្នឹងចិនអ្នកហៅហ្នឹងលាវយីហ្នឹងចិនអ្នកហៅហ្នឹង អត់ត្រូវ អត់ត្រូវ ចា តើយើងយើងហៅមិនហៅមិនឲ្យចំព្រះមេតា ព្រះមេតាសោមា សោមាបានចំអូ នាគសោមារត់ល្អ នាគសោមាហត់ល្អយើងបួងសួងទៅថ្វាយបុណ្យដល់លោកណោះសូមថ្វាយបុណ្យដល់បិតាកែលដាញ់ឆឹះនិងពមេតា នាគសោមា នាគសោមាសូមឲ្យពមេតាបិតាមានឫទ្ធិមានអំណាចមានបារមីណាហ្នឹងហើយសូមឲ្យលោកសោយសម្បត្តិទឹកហ្នឹងណា ស្ដេចទី1ក្នុងសតវត្ស ស្ដេចទី1 មកច្រើនណាស់ច្រើនច្រើនណាស់ព្រះតែស្ដេចទី1នៅដែលមិនមែនជាសតវត្សហ្នឹងណាលោកគ្រប់គ្រងនគរគុកធ្លកហ្នឹងពនាមលោកគឺនាគទេពី នាគទេពីថ្ងៃនេះគឺយកដូងភ្នែក4មកគឺថាដើម្បីជូនដល់អ្នកមេដើម្បីជាអំណាចហើយដូងនេះក្លុកទៀតគេថាអ្នកពួននៅក្នុងដូងប៉ុណ្ណាណីហ្នឹងហ្នឹងពាក្យថាដូងគឺដួងណាដួងវិញ្ញាណ ដួងវិញ្ញាណ ដូងនេះតំណាងឲ្យដួងដួងកែវតំណាងឲ្យអាលាអាលាក្បាលយើងហ្នឹងណា ដូចម្អូនរាល់ថ្ងៃហ្នឹងហៅដួងកែវហ្នឹងហើយចឹងលោកដាក់ឲ្យតែដួងកែវហ្នឹងតែឈ្មោះមែនទែនប្រាក់ធីតាកែវ អប្រាក់ធីតាកែវ យើងដាក់ឲ្យ នេះក្លុកណាហ្នឹងហើយ កមិនធម្មតាណា កមិនធម្មតាទេកគឺជាម្ចាស់គឺជាមេដាពិភពលោកជាអ្នកកកើតគ្រប់យ៉ាងទាំងអស់ បើបានយករលោវសខលអហ្នឹងគឺបើបានអក្សរប៉ុណ្ណឹងដាក់ឈ្មោះមនុស្សណា ល្អណាស់ ឲ្យបានមានឈ្មោះណាអក្សរណាមួយ ឲ្យបានមួយមកណានាគវត្តកតុយខ្លាំងលើកតុយណោះអញ្ចឹងអាចង់33តួហ្នឹងគឺមានសហលអហ្នឹងបើសិនជារើសយកបានមួយដើម្បីជួយយិត្តយោងកូនហើយនឹងចៅណោះ ចាលោកដាក់ដាក់ឈ្មោះឲ្យមកលោកថាសឧទាហរណ៍ថាកើតឆ្នាំនេះខែនេះថ្ងៃនេះអក្សរអីចឹងយើងធ្វើម៉េចលៃឲ្យមានអក្សរយករលោវសហលអ ល្អណាស់ ល្អណាស់ហើយស្រៈអស្រៈអាស្រៈអេស្រៈអីហ្នឹងគឺថែមស្រៈអ ស្រៈអ លោកយាយរៀនពីដើមមកស្រៈអស្រៈអាស្រៈអេស្រៈអី ស្រាប់តែមកសម័យយើងលេងបាត់ស្រៈអទៅណាឲ្យគឺថាព្រះម៉ែលក្ស្មីលោកបណ្ឌិតស្ថានណាណាបាទហើយក៏តំណាងឲ្យពីរ៉ាមីតដែរណាហើយថ្ងៃនេះនាំមកនេះមក ចេញមកខ្លាំងនេះ ណាចេញចេញមិនមកចេញ ប្រភពលោក អូប្រភពលោកចេញខ្លាំងហ៎ ចេញ អូលោកយាងមកដល់ហើយណាចឹងបំអូចេញមែននៅភ្នែក មើលមើលបណេតលោក បណេតចេញហ៎អូចេញចេញរៀងហ្មង ចា បងប្អូនឃើញដូចអឺអ្នកមេដែរហ្នឹងហើយចេញហើយបាទចឹងព្រះមេមកហើយណាព្រះមេមកហើយគឺសូមឲ្យនគរកមេមានឫទ្ធិមានអំណាចមានបារមីឡើងវិញណាសូមឲ្យមហានគររុងរឿងជានិរន្តររាំងជាអមតៈហ្នឹងហើយលោកយាងមកហើយណាមេជាធំណាមេជាធំហើយថ្ងៃនេះលោកគ្រូបានយាងព្រះអង្គព្រះសេវៈ សេវៈទៅ សេវៈលោកមកហើយណា បាទជូនដល់អ្នកមេដើម្បីលោកណាបញ្ចេញមហិទ្ធិឫទ្ធិជួយដល់នគរយើងណា ព្រះវិស្ណុអីណាកូនណា ព្រះសិវៈនេះមានពោះនេះនេះមានពោះសិវៈ មានពោះចា មានពោះសិវៈ ព្រះសិវៈ អូមអ្នកម៉ាសិវៈ សិ ណា វៈសិវៈ សិវៈអ្នកអ្នកម៉ាសិវៈណាហើយនេះគឺកងណាដែលស្កសាងពីអឺដីដង្ហើមនាគ5ពណ៌ណាក៏ជូនដល់លោកយាយដែរទុកដើម្បីជួយដល់មហានគរហ្នឹងហើយ គ្រឿងអស់នេះសិតតែលោកយាយជួយមហានគរទាំងអស់នេះ ត្រូវទេត្រូវយកយកមកចំហ៎ ចំល្អហើយកូន ត្រូវហ្មងណា ចា ត្រូវការហ្មងណា អត់សេតទេកូនមានរឿងអីហៅសេតទេអ្នកម្ដាយបាននិយាយប្រាប់ហើយលោកយាយបានប្រាប់កូនចៅទាំងអស់ហើយទូទាំងមហានគរខ្មែរហើយថាអោយរីករាយ មានរឿងអីក៏ដោយ មានរឿងអីក៏ដោយសប្បាយមើលកូនប្រុសមួយទៅគេចូលរើផ្ទះនោះ ចា មើលវារីករាយឃើញទេលទ្ធផលបានមកយ៉ាងម៉េច ចាអរគុណម៉ែអញ្ចឹងយកសុភមង្គលសិរីសួស្តីដេញអពមង្គល ដេញអពមង្គល សាធុសាធុគោរពជំរាបសួរបងប្អូនទាំងអស់គ្នាចាជាទីស្រឡាញ់នេះអឺថ្ងៃនេះខ្ញុំសូមជម្រាបជូនបងប្អូនថាបច្ច័យចូលបុណ្យនឹងយើងមានគ្រប់គ្រាន់ហើយចាអញ្ចឹងឈប់ទទួលបច្ច័យចូលបុណ្យទេណាបងប្អូនណាចាព្រោះអីម្យ៉ាងខ្លាចបងប្អូនខលមកខ្ញុំអត់មានពេលលើកអវល់ធ្វើម្ហូបម្សិលអឺម្សិលមិញអីមិញហ្នឹងគ្រាន់តែភ្ញៀវចិត្ត100ប្រអប់ទៅស្ថាគារ3នាក់ចុងភៅទប់អត់ចង់ជាប់អញ្ចឹងខ្ញុំរត់ឡើងបាសសក់មួយថ្ងៃហ្នឹងចាអញ្ចឹងអត់បានទទួលទូរស័ព្ទឲ្យបងប្អូនណាដែលខ្ញុំដែលតេមកខ្ញុំឲ្យខ្ញុំអត់បានលើកអេ Telegram មកអញ្ចឹងចាំខ្ញុំបាញ់ QR ទៅក្នុង Telegram អ្នកដែលអត់ទាន់បានចូលបច្ច័យអញ្ចឹងសូមផ្អាកសម្រាប់ត្រឹមនេះគឺបច្ច័យយើងគ្រប់គ្រាន់ហើយប៉ុន្តែបងប្អូននៅបារាំងដែលឲ្យខ្ញុំអេតទៅឆាតហ្នឹងខ្ញុំអត់ទាន់បានអេតទៅទេចាំខ្ញុំអេតទៅព្រោះខ្ញុំទទួលពាក្យហើយថាខ្ញុំនឹងអេតអញ្ចឹងខ្ញុំកាន់សច្ចៈចាអញ្ចឹងអ្នកមេចាំជូនបនជូនកុសលលោកអ្នកម្ចាស់ទានផងខ្លះខ្លះផងចាអញ្ចឹងសូមជម្រាបជូនថាឈប់ទទួលបច្ច័យហើយណាបងប្អូនណាបច្ច័យយើងគ្រប់គ្រាន់ហើយសូមឲ្យបានសេចក្តីសុខរួចរំដោះកម្មពៀទាំងអស់គ្នាមានសិរីសួស្តីសុភមង្គលរកទទួលទានមានបានចាជួបតែមនុស្សល្អគ្រប់ទិសលុយចូលគ្រប់ច្រកហើយសូមឲ្យបានទៅដល់បងសាច់ញាតិជីដូនជីតាកុមារញាតិកាទាំង7សន្តាន100ជាន់100 1000តម្រួតរបស់យើងសូមឲ្យលោកទទួលបាននៅញាណតិចតិជុំដោយទឹកអម្រឹតនិងមានសិរីសួស្តីសុភមង្គលទៅដល់ទីឋានដ៏សែនសុខហើយចំណែកបងប្អូននៅខាងបារាំងចាំខ្ញុំអេតទៅណាព្រោះអីខ្ញុំបានជាទទួលហើយថាខ្ញុំនឹងឲ្យបានតែសេចក្តីសុខរួចរំដោះទាំងអស់គ្នាសូមទោសមិញមានបងប្អូនខលមកពីក្រៅប្រទេសអញ្ចឹងធ្វើឲ្យដាច់ការថតអញ្ចឹងសូមអ្នកម្ដាយចាជូនពរកូនចៅទាំងអស់គ្នា កូនចៅហើយលោកយាយសូមជូនបុណ្យជូនកុសលណាកូនណាជូនបុណ្យជូនកុសលលោកយាយបានធ្វើបុណ្យនេះណាកូនណាសូមលោកយាយសូមជូនបុណ្យជូនកុសលសូមឲ្យពួកកូនទាំងអស់បានសេចក្តីសុខបានចម្រុងចម្រើនឥឡូវនេះបច្ច័យដែលចូលបុណ្យនឹងច្រើនពេកហើយកូនអើយច្រើនពេកហើយលោកយាយសូមផ្អាកណាកូនណាសូមផ្អាកហើយណាលែងទទួលហើយ ចា៎ នេះជាលុយលុយភ្លើងណាលុយបុណ្យនេះមិនមែនឃើញលុយបុណ្យត្រេកត្រអាលទេណាកូនជាលុយភ្លើងដូច្នេះលោកយាយសូមបញ្ឈប់ត្រឹមហ្នឹងណាព្រោះលុយច្រើនពេក មិនដឹងយកមកធ្វើអីទៀតបើយើងធ្វើតែបុណ្យប៉ុណ្ណឹង ចាធ្វើតែបុណ្យប៉ុណ្ណឹងទេណាកូនណាសូមឲ្យកូនទាំងអស់បានសេចក្តីសុខគ្រប់គ្រប់គ្នាកូនណាហើយលុយទាំងអស់ដែលចូលមកជាមួយលោកយាយនេះ ធ្វើបុណ្យឲ្យអស់ ជាសំជាជាសំកំណត់ទ្រព្យសម្រាប់ពួកកូនទៅអនាគតជាតិណាកូនណា ចា ហើយលោកយាយនឹងយកមកធ្វើបុណ្យទាំងអស់ជួនកាលចែកទានអីចឹងដល់អ្នកដូចយោធាអីចឹងណាកូនណា សា ដល់ ធុ អ្នកភាសកអីជាដើមណាកូនណា ចា ដូច្នេះសូមកូនអនុមោទនាទទួលយកបុណ្យកុសលនេះទាំងអស់គ្នាណាសូមឲ្យបានបុណ្យស្មើស្មើគ្នាណាកូនណា សា ជូន ធុ បុណ្យ សាធុ ជូនកុសលកូន សាធុកូនភ័យយប់មិញអ្នកម៉ែថា ជូនដល់បងប្អូនជនភៀសសឹកនិងយោធាទៀតអញ្ចឹងកូនដូចមានអារម្មណ៍ភ័យអញ្ចឹងបានគេញ៉ាលក់ទៅយកមិញអញ្ចឹងព្រលឹមឡើងមកសួរអ្នកម្ដាយហ្មងអ្នកម្ដាយអាចមានរឿងអីកើតឡើងទៀតមែនទេ ពិតមែនតែអ្នកម្ដាយធ្វើកិច្ចហើយក៏ដោយណាកូន ចា ប៉ុន្តែពុទ្ធទំនាយ ចា ជាអត់រួចទេប៉ុន្តែគ្រាន់តែពីធ្ងន់មកស្រាល បន្ធូរបន្ថយទេ ចា ចឹង បន្ធូរបន្ថយហើយជឿជាក់ឲ្យស្រុកខ្មែរយើងអត់ស្រុកខ្មែរអត់អីទេកូននគរខ្មែរអត់អីជាដាច់ខាតកូនជឿចឹងណា ហើយឥឡូវនេះវីដេអូបញ្ចប់ហើយស៊ីខឿនសុំបញ្ចប់វីដេអូតាមនេះបងប្អូនយើងមានអី comment ឲ្យស៊ីខឿនដឹងផងហើយស៊ីខឿនធ្វើវីដេអូបន្តបន្តផ្ញើបងប្អូនពូមីងយើង។